លេងបានទេចាបានមិនចាំបាច់ខ្លាចទេប្រើសាំសៀង extra strong ផ្សំពីសារជាតិមើមជិនសិននិងប្រូតេអ៊ីនសណ្តែកសៀងជួយថែបំប៉ននិងព្យាបាលសក់ខូចធ្វើឲ្យសក់ផុយទៅជារឹងមាំជាងមុនរហូតដល់11ដងសាំសៀង extra strong មានជាកញ្ចប់តូចថ្មីតម្លៃ100រៀល